សូមកុំភ្លេចចុច Subscribe, Share, Like និង Comment ដើម្បីទទួលបានវីដេអូថ្មីៗស្ដីពីចំណេះដឹងផ្សេងៗ Don't forget to subscribe, share, like and comment to get more videos on different topics. អត្ថបទនិយាយអំពីរឿងហងយុនសំណួរលើអត្ថបទតើរឿងហងយុនមានប្រភពមកពីសិភៅណារៀបរៀងដោយអ្នកណាបោះពុំនៅឆ្នាំណាស្ថិតក្នុងចលនាអសរសិល្ប៍អ្វីចម្លើយអត្ថបទនេះដកស្រង់ចេញពីសិភៅហងយុនរបស់មជ្ឈមណ្ឌលឯកសារស្រាវជ្រាវអរិយធម៌ខ្មែររៀបរៀងដោយលោក King Hok Dee បោះពុំនៅឆ្នាំ1896រឿងនេះស្ថិតនៅក្នុងចលនាអសរសិល្ប៍ពុទ្ធនិយមសំណួរហេតុអ្វីបានជាអ្នកនិពន្ធដាក់ឈ្មោះថាហងយុនចម្លើយបានជាអ្នកនិពន្ធដាក់ឈ្មោះថាហងយុនពីព្រោះរឿងទាំងមូលផ្ដោតសំខាន់ទៅលើហងយុនដែលកវីមានគំនិតច្នៃប្រឌិតដោយចំណេះប្រាជ្ញាវិជាសិប្បករឬវិស្វករដោយយកយានជំនិះជាគ្រឿងយន្តចេះហោះហើរដោយចំណោតបញ្ហានៃរឿងគឺសុទ្ធសឹងបណ្ដាលមកពីហងយុននេះឯងដូចនេះទើបបានជាអ្នកនិពន្ធយកធ្វើជាចំណងជើងសំណួរតើរឿងហងយុនមានអត្ថន័យដូចម្ដេចចម្លើយអត្ថន័យនៃរឿងហងយុនគឺចង់បង្ហាញអំពីគំនិតច្នៃប្រឌិតរបស់សិប្បករនិងវិស្វករដែលមានភាពប៉ិនប្រសប់ក្នុងការស្រមើស្រមៃដើម្បីកែច្នៃជាគ្រឿងយន្តអាចហោះហើរលើអាកាសបានក៏ប៉ុន្តែគ្រឿងយន្តនេះក៏អាចបង្កនៅគ្រោះថ្នាក់ផងដែរសំណួរតើរឿងនេះមានអ្នកនិពន្ធឈ្មោះអ្វីតែនៅឆ្នាំណាក្នុងរជ្ជកាលស្ដេចណាចម្លើយបើតាមការស្រាវជ្រាវរបស់ព្រះមហារស់ឈុតនិងលោកស្រីឈុនខុនរឿងហងយុននេះនិពន្ធដោយចៅយមបុណ្យភក្តិអុកខ្ញុំសូមប្រកបគឺសរសេរចដាក់ស្រអៅយមបដាក់ស្រអូណជើងយោភកជើងតដាក់ស្រអេអ៊ុស្រពេញតួនិងអសកនៅឆ្នាំ1668ក្នុងរជ្ជកាលព្រះបាទជ័យជេស្តារាមាអៃសូសូរិយាវង្សសូមអានម្ដងទៀតក្នុងរជ្ជកាលព្រះជ័យជេស្តារាមាអៃសូសូរិយាវង្សសំណួរតើរឿងនេះបានផ្ដល់នៅកតិអ្វីខ្លះចម្លើយរឿងហងយុនបានផ្ដល់នៅកតិដូចតទៅត្រូវមានគំនិតច្នៃប្រឌិតសម្ភារៈដើម្បីជំរុញដំណើរជីវិតឲ្យកាន់តែងាយស្រួលត្រូវសង្វាតស្វាស្វែងសិក្សារៀនសូត្រត្រូវចេះដឹងគុណចំពោះអ្នកដែលមានគុណត្រូវគោរពគ្នាសង្គ្រោះគ្នាក្នុងគ្រាអាសន្នជាវៀងស្នេហាខុសគន្លងប្រពៃណីមនុស្សត្រូវមានវិចារណៈក្នុងតណ្ហាខុសពីសត្វវិញ្ញាសាអត្ថបទនិយាយអំពីវិវត្តអសរសិល្ប៍ខ្មែរសំណួរលើអត្ថបទតាមរយៈអត្ថបទនេះតើគេអាចចែកអសរសិល្ប៍ជាប៉ុន្មានដំណាក់កាលអ្វីខ្លះចម្លើយតាមរយៈអត្ថបទនេះគេចែកអសរសិល្ប៍ខ្មែរជា3ដំណាក់កាលគឺអសរសិល្ប៍សម័យបុរាណអសរសិល្ប៍សម័យកណ្ដាលនិងអសរសិល្ប៍សម័យទំនើបសំណួរតើអសរសិល្ប៍សម័យទំនើបមានប៉ុន្មានផ្នែកចូលរៀបរាប់ចម្លើយអសរសិល្ប៍សម័យទំនើបមាន4ផ្នែកគឺអសរសិល្ប៍សម័យសង្គមរាស្ត្រនិយមអសរសិល្ប៍សម័យសាធារណរដ្ឋខ្មែរអសរសិល្ប៍សម័យកម្ពុជាប្រជាធិបតេយ្យនិងអសរសិល្ប៍ក្រោយថ្ងៃ7មករាឆ្នាំ1979មកដល់បច្ចុប្បន្នសំណួរចូលរាប់ឈ្មោះរឿងប្រឡោមលោកល្បីៗក្នុងសម័យអាណាព្យាបាលបារាំងហើយកំពុងបញ្ចូលក្នុងកម្មវិធីសិក្សានាពេលបច្ចុប្បន្នចំឡើយរឿងប្រឡោមលោកល្បីៗក្នុងសម័យអាណាព្យាបាលបារាំងហើយកំពុងបញ្ចូលក្នុងកម្មវិធីសិក្សានាពេលបច្ចុប្បន្ននេះគឺរឿងទុំទាវកូឡាប៉ៃលិនចៅស្រតបជេកសុផាតផ្កាស្រពូនវេសិនដលាក់និងលាក់
សំណួរតើអ្នកយល់ដូចម្តេចចំពោះអក្សរសិល្ប៍ខ្មែរក្នុងសម័យសាធារណរដ្ឋខ្មែរចម្លើយចំពោះអក្សរសិល្ប៍ខ្មែរក្នុងសម័យសាធារណរដ្ឋខ្មែរខ្ញុំយល់ថាអត្ថន័យអក្សរសិល្ប៍មានចរន្ត2គឺទី1ត្រួតត្រងនយោបាយថ្មីបែបសាធារណរដ្ឋនិងមួយទៀតទីទានរិះគន់របបថ្មីនេះជាមួយគ្នានេះប្រធានបទនៃស្នាដៃមួយចំនួននិយាយអំពីបញ្ហាទឹកដីប្រវត្តិសាស្ត្រព្រឹត្តិការណ៍សំខាន់សំខាន់នៃសង្គមខ្មែរពីចលនាតស៊ូនិងការទាមទារសិទ្ធិសេរីភាពលក្ខនឹងលក្ខជាមួយនឹងភាពទំនើបនឹងការចម្លងវប្បធម៌ស៊ីវិល័យរបស់បរទេសនាសម័យនោះអាចជាគ្រោះថ្នាក់មួយសម្រាប់វប្បធម៌អរិយធម៌ថ្លៃថ្នូររបស់ជាតិខ្មែរតាំងពីយូរយារណាស់មកហើយផងដែរសំណួរចូលនិយាយអំពីអក្សរសិល្ប៍ខ្មែរក្នុងសម័យកម្ពុជាប្រជាធិបតេយ្យហើយពន្យល់ចំណងជើងចម្រៀងនៅគ្រប់ការដ្ឋានថ្ងៃណាក៏បន់ចំឡើយអក្សរសិល្ប៍ក្នុងសម័យកម្ពុជាប្រជាធិបតេយ្យចែកជា1ដំណាក់កាលរណសេរស្នាដៃអក្សរសិល្ប៍មានលក្ខណៈបង្រួបបង្រួមកម្លាំងគ្រប់ស្រទាប់គ្រប់សមាសភាពបទចម្រៀងនៅពេលនោះមានបទមិត្តដើរព្រៃលើអាកិញចង្រៃលក្ខនឹងលក្ខរឿងខ្លីៗមានពលិកម្មម៉ែរឿងគំនុំវណ្ណៈដំណាក់កាលបដិវត្តប្រជាធិបតេយ្យគឺអក្សរសិល្ប៍មានភារកិច្ចនិងប្រធានបទជំវិញស្មារតីកសាងប្រទេសនិងលុបបំបាត់ការសំណល់សង្គមចាស់ពលពតបាននិពន្ធបទ17មេសាមហាជោគជ័យក្រៅពីនេះមានគ្រប់ការដ្ឋានថ្ងៃណាក៏បន់តឡៃដំណាក់កាលបដិវត្តសង្គមនិយមអក្សរសិល្ប៍គឺមានភារកិច្ចរួមចំណែកបម្រើនយោបាយក្នុងការអនុវត្តមីគាមហាលុតផ្លោះមហាអចារ្យនិងប្រឆាំងវាយកំទេចរាល់ខ្មាំងរបស់បដិវត្តទាំងក្នុងនិងក្រៅប្រទេសក្រៅពីអ្នកនិពន្ធបម្រើឲ្យបកគុំមុននេះជាផ្លូវការគេមានអ្នកនិពន្ធជាប្រជាជនដែលមានការឈឺចាប់ក្នុងរបបនេះលួចតាក់តែងបញ្ចេញគំនិតរបស់ខ្លួនរិះគន់របបនេះផងដែរចំពោះអត្ថន័យបទចម្រៀងនៅគ្រប់ការដ្ឋានថ្ងៃណាក៏បន់មានន័យថាជារៀងរាល់ថ្ងៃនៅគ្រប់ការដ្ឋានទាំងអស់តែងពោពេញទៅដោយមនុស្សម្នាដែលមានសកម្មភាពដ៏មមាញឹកនៅក្នុងការងាររបស់ខ្លួនដូចជាលើកទំនប់ជីកប្រឡាយរៀនដីថ្មីធ្វើស្រែចម្ការលក្ខនឹងលក្ខប្រៀបដូចជានៅក្នុងពិធីបុណ្យដែលមានមនុស្សចូលរួមច្រើនយ៉ាងច្រើនអញ្ចឹងផងដែរសំណួរតើអ្នកមានវិធីណាខ្លះដើម្បីទប់ស្កាត់ការហូរចូលនៃអក្សរសិល្ប៍បរទេសដែលបង្ហាញពីចំណុចអសកម្មដល់អក្សរសិល្ប៍ខ្មែរចំឡើយដើម្បីទប់ស្កាត់ការហូរចូលនៃអក្សរសិល្ប៍បរទេសគឺយើងត្រូវមានវិធីនៃការដូចជាទប់ស្កាត់ការហូរចូលនៅខ្សែភាពយន្តអាហាភៀសទាំងឡាយពីបរទេសត្រូវពិនិត្យឲ្យបានម៉ត់ចត់មុននឹងអនុញ្ញាតឲ្យធ្វើការចាក់ផ្សាយដាក់ពីនៃចំពោះជនល្មើសដែលធ្វើការនាំចូលឬផ្សព្វផ្សាយនៅភាពយន្តនិងរូបអាហាភៀសអប់រំកូនខ្មែរដែលជាអ្នកបន្តវេនឲ្យស្គាល់តម្លៃដ៏ផូរផង់នៃវប្បធម៌ជាតិលើកស្ទួយវប្បធម៌ជាតិដើម្បីបន្តអភិរក្សនិងអភិវឌ្ឍដោយចីរភាពសំណួរអ្វីជាពាក្យឬពាក្យខ្លាយនិងពាក្យកំណើតចំឡើយពាក្យឬគឺជាពាក្យទាំងឡាយណាដែលអាចបង្កើតពាក្យដទៃទៀតបានដោយការបន្ថែមផ្នត់ពាក្យខ្លាយគឺជាពាក្យដែលកើតចេញពីពាក្យឬដោយបន្ថែមនៅផ្នត់ដើមនិងផ្នត់ចែកពាក្យកំណើតជាពាក្យដែលត្រួតត្រងនិងបង្កើតពាក្យដតីទៀតប៉ុន្តែពាក្យកំណើតមួយចំនួនមិនអាចជាពាក្យឫសនៃពាក្យដតីទៀតទេដូចជាយំចាបតុកក្រមាលក្ខនឹងលក្ខសំណួរអ្វីជាផ្នត់ដើមនិងផ្នត់ចែកចំឡើយផ្នត់ដើមគឺជាវិធីបង្កើតពាក្យដោយបន្ថែមផ្នត់នៅខាងដើមពាក្យឫសដើម្បីបង្កើតពាក្យថ្មីហៅថាពាក្យខ្លាយផ្នត់ចែកគឺជាការបន្ថែមផ្នត់នៅកណ្ដាលនៃពាក្យឬដើម្បីបង្កើតបានជាពាក្យថ្មីមួយទៀតហៅថាពាក្យខ្លាយអ
កស្ទៀបរកផ្លូវត្រជាងទៀងស្ដាប់លោកខាងក្រៅសំដៅដល់ពីកំណើតមានភពវាសនាបានឃើញទ្វីបលោកល្អឆើតមិនដេញឡើយមិនអាណិតចង់យកនេត្រាទាំងកាយសម្រាមព្រំក្របៀងក្លៀនរញច្រានជីវិតគេស្អប់ខ្ពើមរអាមមិនចិត្តជីវិតធៀបស្មើសំណើក្លិនខ្លួនអាសោស្អុយស្រោគ្មានអ្នកចង់យល់រួមតាមចិញ្ចើមខ្នល់ស្វែងរកសំណល់សម្រាប់ស្រែកសួងនៅក្នុងលោក